Hello ស្ដីមកអ្នកគ្នាយើងជួបគ្នាទៀតហើយណាកុំធុញអីណាតើខ្ញុំគាត់អ្នកគ្នាមកមើលវីដេអូមើលថ្ងៃហ្នឹងខ្ញុំបានមកហូបអីគេគឺថ្ងៃហ្នឹងខ្ញុំមានជាមួយនឹងពីងប៉ោះហើយហ្នឹងយើងហាន់ពីងប៉ោះយកមកឆាជាមួយនឹងគ្រឿងមាន់អីចឹងដូចក្បាលវីដេអូឲ្យបងប្អូនមើលមិញណាហើយយើងមកធ្វើការហាន់ពីងប៉ោះបើយើងឲ្យសមល្មមអាចញ៉ាំបានមកណាវាឆាបងប្អូនហាន់មិនក៏បានដែរសេះលើបងប្អូនហើយនេះគឺជាគ្រឿងក្នុងរបស់មាន់មានដូចជាថ្លើមហើយនឹងគុជមាន់ហើយមួយទៀតគឺមានជាមួយនឹងបេះដូងមាន់ដូចគ្នាបើបងប្អូនណាខ្វះបេះដូងអត់មានអ្នកមើលថែអីចឹងណាញ៉ាំបេះដូងមាន់ឲ្យច្រើនទៅព្រោះយើងអត់មានអ្នកជួយមើលថែអីចឹងឥឡូវនេះគឺយើងមកធ្វើការចាំខ្ទឹមហើយយើងយកវាមកលេងមកណាបងប្អូនលេងជាមួយនឹងម្ទេសហើយខ្ញុំដាក់ខ្ទឹមក្រហមដែរបងប្អូនដើម្បីឲ្យវាកាន់តែឈ្ងុយពេលដែលវាឈ្ងុយហើយយើងដាក់ជាមួយនឹងគុជមាន់នឹងចូលឆាចោះឆាឡើងមកណាបន្ទាប់ពីឆាហើយយើងមកធ្វើការបងគ្រឿងអត់មានអីច្រើនមានតែស្ករអំបិលប៊ីចេងទឹកត្រីជាមួយនឹងប្រេងខ្យងអីហ្នឹងណាបងប្អូនបងទៅតាមចំណូលចិត្តរបស់បងប្អូនចិត្តរសជាតិបែបណាដាក់បែបហ្នឹងមកហើយបន្ទាប់ពីឆ្អិនហើយយើងមកបងជាមួយបន្លែរបស់យើងគឺឆ្អិនល្មមមកឥឡូវយើងមកធ្វើការញ៉ាំទាំងអស់គ្នាណាគឺថាឆ្ងាញ់មែនតើបងប្អូននេះដាក់មួយម៉ាត់ទៅគឺជាតិតែម្ដងហើយនេះរីសាញ៉ាំយកគឺថាឆ្ងាញ់មែនតើហើយអរគុណបងប្អូនអរគ្នាសម្រាប់ការមើលវីដេអូនេះដល់ចប់ណាជួបគ្នាវីដេអូក្រោយបាយបាយជម្រាបលាបើចង់ឲ្យខ្ញុំធ្វើម្ហូបអីអាច comment នៅក្នុង comment នឹងបានណាបាយបាយ